avoid using very ការជៀសវាងប្រើប្រាស់ពាក្យ very អូខេយើងអាចប្រើពាក្យជំនួសឲ្យពាក្យ very បានឧទាហរណ៍យើងប្រើពាក្យ very angry ខឹងសម្បារយ៉ាងខ្លាំងអូខេយើងអាចប្រើពាក្យ furious យើងពាក្យ furious ហ្នឹងយើងប្រើជំនួសឲ្យពាក្យ very បកប្រែដូចគ្នាអូខេ very beautiful ស្រស់ស្អាតខ្លាំងណាស់យើងអត់ចង់ប្រើពាក្យ very beautiful យើងអាចប្រើពាក្យ gorgeous អូខេ very big ធំសម្បើមធំខ្លាំងយើងអត់ចង់ប្រើពាក្យ very big យើងអាចប្រើពាក្យជំនួសឲ្យគឺពាក្យ massive អូខេ very boring ធុញទ្រាន់ខ្លាំងអូខេអញ្ចឹងយើងអត់ចង់ប្រើពាក្យ very boring យើងប្រើពាក្យ dull អូខេ very noisy ឡូឡាខ្លាំងឬថ្លង់ខ្លាំងអូខេយើងអាចប្រើជំនួស deafening អូខេ very poor ក្រីក្រខ្លាំងឬក៏កំសត់ខ្លាំងយើងអាចប្រើពាក្យ destitute យើង destitute យើងจะប្រើជំនួសឲ្យពាក្យ very poor very cheap ថោកខ្លាំងអូខេថោកគឺសំដៅទៅលើទំនិញរបស់របរអូខេយើងអាចប្រើពាក្យ stingy ជំនួសឲ្យ very cheap ហ្នឹង very clean ស្អាតខ្លាំងស្អាតនឹងសំដៅលើទីកន្លែងអូខេដូចជាកម្រាលអីបន្ទប់ទឹកស្អាតយើងប្រើពាក្យ very clean អូខេយើងអាចប្រើពាក្យជំនួសឲ្យគឺ spotless very short ខ្លីមែនតើ very short អូខេដល់ពេលយើងប្រើពាក្យជំនួសឲ្យ very short គឺពាក្យ brief very difficult លំបាកខ្លាំងយើងអាចប្រើពាក្យជំនួសឲ្យពាក្យ very difficult គឺពាក្យ arduous អូខេ very dry ស្ងួតខ្លាំងយើងអាចប្រើពាក្យជំនួសឲ្យ very dry គឺពាក្យ arid អូខេ very quick រហ័សឬក៏លឿនខ្លាំងរហ័សខ្លាំងយើងប្រើពាក្យជំនួសគឺពាក្យ rapid អូខេពាក្យមួយទៀត very bad អាក្រក់ខ្លាំងយើងអត់ចង់ប្រើពាក្យ very bad យើងអាចប្រើពាក្យ awful អូខេយ៉ាងពាក្យទាំងអស់ហ្នឹងគឺជាគុណនាមបើយើងចង់ប្រើជាមួយនឹង verb to be អូខេ am is are ឬក៏ linking word អូខេ linking word thank you so much